បាទទស្សនិកជនលោកលោកស្រីបាទយើងមានចេញពីព័ត៌មានតកតងទៅនឹងបាទសម្ដេចព្រះទេសង្ឃៈបណ្ឌិតម៉ែនសំអនយើងក៏លើកទៅមើលខាងផ្នែកបាទពុទ្ធសាសនាយើងតែងតែជ្រួតជ្រាបហើយយើងដឹងហើយបាទថាពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋបាទអាណាចក្រនិងពុទ្ធចក្រនឹងគឺដើរទន្ទឹមគ្នាស្របពេលដែរបាទកម្ពុជាយើងមានការអភិវឌ្ឍបាទអញ្ចឹងទីតកតងនឹងការស្ថាបនាបាទគាត់ ឬក៏ព្រះវិហារនៅក្នុងវិស័យព្រះពុទ្ធសាសនានឹងឃើញថានៅគ្រប់ទីវត្តអារាមទាំងអស់តែងតែអនុវត្តនឹងធ្វើហើយក៏ឃើញថាសមិទ្ធិផលទាំងអស់នេះបំរើឲ្យបាទវិស័យព្រះពុទ្ធសាសនាក៏ដូចជាពុទ្ធបរិស័ទជាងបាទយើងក៏លើកទៅខាងខេត្តកំពង់ចាមឯនោះវិញបាទពិធីសម្ពោធឆ្លងកុដមួយក្នុងវត្តបាទដែលជួចូលតនារាមបង្កក มันนั่งสมัติพอนเนียในคงสังกัดบังกอกนี้บางคือกำปงแต่บางมีนกาสมพูดดะออยฉลองปราประในคงในปุตตะศาสนาของได้กดมวยขนองได้มีนตัดตั้งปรำปีใจประมาทบรรลัยมาภัยมาทกำปัวปีจวนในวัดโชตนารามบังกอกนั่งสมัติพอนเนียในสังกัดบังกอกนั่งสังกัดกำปงจามกรงกำปงจามรวมมีนลู่จำนวนบุญสายประวัยบุญป้อนใบโรยดับปรำปีมาท ផ្លូវក្រៅកស៊ូប្រវែង8សាយសិបម៉ែត្រផ្លូវបេតុង21ខ្សែដែលមានប្រវែង7.597ម៉ែត្រផ្លូវក្រាលថ្មភ្នំ1ខ្សែប្រវែង586ម៉ែត្រអគារសាលាសង្កាត់បឹងកក់1ខ្នងនិងទ្វារទឹក2កន្លែងត្រូវបានសម្ពោធឆ្លងជាផ្លូវការក្រមអធិបតីភាពអាយុដំឧបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រមប្រឹក្សាស្តារអភិវឌ្ឍវិស័យកសិកម្មនិងជនបទ នឹងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ចាមកាលពីព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2023អាយុដំអ៊ុនចន្ទដាអភិបាលខេត្តកំពង់ចាមបានឲ្យដឹងថាសមត្ថភាពនានាដែលរាជរដ្ឋាភិបាលបានផ្តល់ជូនប្រជាពលរដ្ឋក្នុងសង្កាត់បឹងកក់និងសង្កាត់កំពង់ចាមមានចំនួន38គម្រោងដោយចំណាយថវិកាប្រមាណជាង25,000,000រៀល ក្នុងនោះសង្កាត់បឹងកក់មានចំនួន16គម្រោងចំណាយថវិកាជាង15,000,000រៀលក្នុងនោះលូចំនួន4ខ្សែផ្លូវ AC1 ខ្សែផ្លូវបេតុង26ខ្សែផ្លូវក្រាលថ្មភ្នំ1ខ្សែនិងអគារសាលាសង្កាត់បឹងកក់ចំណាយនៅសង្កាត់កំពង់ចាមមានចំនួន12គម្រោងចំណាយថវិកាជាង12,000,000រៀលក្នុងនោះផ្លូវ AC3 ខ្សែសាងសង់ច្រាំងទន្លេ1ខ្សែប្រវែង50ម៉ែត្រ ជួសជុលដំបូលផ្សារធំនិងផ្សារបឹងកក់ជួសជុលសួនច្បារតាមដងទន្លេរូបសំណាក់ដំរីអាងទឹកជួសជុលអគារអុកស៊ីសែននៅមន្ទីរពេទ្យខេត្តកំពង់ចាមនិងសាងសង់អគារសាលាសង្កាត់កំពង់ចាមក្នុងឱកាសនោះអាយុដប់បុព្វនាយករដ្ឋមន្ត្រីបាននាំនៅការសួរសុខទុក្ខពីសំណាក់សំណាក់ទេជនសែន នាយករដ្ឋមន្ត្រីនិងសំណាក់គតិប្រិតបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសំណាក់ទាំងទ្វេតែងតែកិត្តគូសុខទុក្ខប្រជាពលរដ្ឋទាំងអស់នៅទូទាំងប្រទេសអាយុដំឧបនាយករដ្ឋមន្ត្រីបញ្ជាក់ថាសមត្ថផលនៅក្នុងវត្តឈតនារាមបឹងកក់ក៏ដូចជាសមត្ថផលក្នុងសង្កាត់បឹងកក់និងសង្កាត់កំពង់ចាមដែលយើងទាំងអស់គ្នាសម្ពោធនាថ្ងៃនេះឆ្លុះបញ្ចាំងឲ្យឃើញពីសាមគ្គីភាពនិងការដឹកនាំរបស់រដ្ឋ
ដល់ការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនឯកឧត្តមឧបនាយករដ្ឋមន្ត្រីបន្តថាវត្តអារាមមិនត្រឹមតែជាកន្លែងសម្រាប់គោរពបូជាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាកន្លែងសិក្សារៀនសូត្រអក្សរសាស្ត្រធម៌វិន័យនិងផ្សព្វផ្សាយព្រះធម៌ដល់ប្រជាពលរដ្ឋខ្មែរថែមទៀតផងយើងទាំងអស់គ្នាមើលឃើញច្បាស់ថាសមិទ្ធផលទាំងឡាយដែលបានអភិវឌ្ឍមកនេះគឺដោយសារប្រទេសជាតិយើងមានសុខសន្តិភាពស្ថិរភាពនយោបាយក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលបានដាក់ចេញនូវគោលនយោបាយឈ្នះឈ្នះនាំមកនូវសុខសន្តិភាពជូនជាតិមាតុភូមិយើងទើបយើងអាចជំរុញអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យធ្វើឲ្យជីវភាពរបស់ប្រជាជនយើងពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានការរីកចម្រើនទៅមុខជាលំដាប់ឈលលើស្មារតីនេះយើងទាំងអស់គ្នាត្រូវគោរពស្រឡាញ់ដឹងគុណអរគុណសន្តិភាពនិងអរគុណនយោបាយឈ្នះឈ្នះដែលបាននាំមកនូវសន្តិភាពឯកភាពជាតិនិងការអភិវឌ្ឍលើគ្រប់វិស័យនៅទូទាំងប្រទេស។